រចនានេះអូនធ្វើអីទៀតហើយបងបានឃើញហើយថាស្បៃរឿងធ្វើបាបអូននឹងយ៉ាប៉ុណ្ណឹងហើយបងនៅចង់កាន់ជើងនាងទៀតមែននាងចង់កាច់បំបាក់ដៃយ៉ាហើយនៅចាំអូនជាមួយទឹកទៀតរចនាបើតាមបងដឹងពីស្បៃស្បៃមិនមែនជាប្រភេទមនុស្សដែលទៅរឿងគេមុនទេហើយស្បៃក៏គ្មានហេតុផលអីទៅធ្វើបាបអូនដែរនាងមានគឺនាងខឹងដែលអូននេះចង់ធ្វើជាលេខារបស់បងនោះអីបើនិយាយពីចំណុចហ្នឹងបងថារចនាទេដែលជាអ្នកចំណែនស្បៃស្បៃជាលេខារបស់បងហើយរចនាក៏ចង់ធ្វើជាលេខារបស់បងដែរតែវាមិនអាចទើបអូនហើយនឹងយ៉ានេះចង់បបួលគ្នាទៅធ្វើបាបស្បៃមែនអូនមិនក៏បងនិយាយបែបហ្នឹងឥឡូវបងសួរថាត្រូវអត់មិនប៉ិតទេហឺតែសំខាន់ណានាងត្រូវតែសុំទោសនឹងទទួលខុសត្រូវនៅអីដែលនាងបានធ្វើដាក់អូនអូខេបើសិនជាអូនចង់ឲ្យស្បៃទទួលខុសត្រូវអូនជាមួយនឹងយ៉ាបងសុំឆែកមើលកាមេរ៉ាសិនព្រោះអីស្បៃគឺជាលេខារបស់បងបើសិនជាមានអីប៉ះពាល់ដល់នាងក៏ត្រូវតែឆ្លងកាត់បងសិនដែរហើយបងក៏មិនអាចវិនិច្ឆ័យនរណាម្នាក់ដោយគ្មានព័ត៌មានច្បាស់លាស់ដែរមិនអីទេអូនណាក៏មិនបានឈឺអីធ្ងន់ធ្ងរដែរបងគ្រាន់តែប្រាប់នាងឲ្យសុំទោសអូនណាយ៉ាងណារឿងគឺវាចប់ហើយខ្ញុំមិនសុំទោសខ្ញុំមិនខុសរចនាអូនធ្វើការចុះបងមានការងារច្រើនណាស់ដែលត្រូវធ្វើតែបើសិនជាអូនចង់ឲ្យស្បៃទទួលខុសត្រូវចំពោះអូនបានបងសុំឆែកមើលកាមេរ៉ាសិនរឿងបញ្ញាស្នេហ៍បញ្ញាបេះដូងសាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពេលម៉ោង 8 ដល់ម៉ោង 9 យប់លើកញ្ចក់ទូរទស្សន៍បាយ័ន